សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជំរាបសួរពុកម៉ែបងប្អូនចាសស្វាគមន៍មកកាន់ Channel YouTube Iman Thithi ចាសដើម្បីតាមដាននៅព័ត៌មានរឿងរ៉ាវទាក់ទងនឹងសង្គមក៏ដូចជាសិល្បៈសម្រាប់ព័ត៌មានទី1នេះដែរសូមលើកយកទាក់ទងទៅនឹងតារាកំ្លែងរបស់យើងចាសគឺអរនិងខ្ញុំចាសអញ្ចឹងទីបំផុតខ្ញុំសម្រាប់ចិត្តចូលរោងជ័យនៅក្នុងខែសីហានេះហើយដើម្បីបញ្ចប់មាត់ញាតនឹងទាចាសអញ្ចឹងអ្នកនាងស្រីសុកណ្ដាហើយខ្ញុំដែលតែងតែធ្វើឲ្យពុកម៉ែបងប្អូនផ្ទុះសំណើចក្អាក់ក្អាយគ្រប់គ្នាផងនោះនាពេលនេះលើគណនី Facebook ផ្លូវការរបស់នាងក៏បានបង្ហោះរូបភាពធៀបការធ្វើឲ្យភ្ញៀវអើអ្នកគ្រប់គ្រងមួយជំហៀងប្រទេសត្បិតនាងព្រមបញ្ចប់ពាក្យនឹងទាឈ្នានេះពីញាតិមិត្តជិតខាងហើយក្នុងខែសីហាខាងមុខរួមសំណេរតែដ៏មានអត្ថន័យថាចាប់តាំងពីដឹងក្តីចេះប្រាជីវិតឯកជនមកគឺមានភាពលំបាកជួជាត់វេទនាបោកប្រាស់បោកបង់ធ្វើបាបជួបអស់ហើយតែខ្ញុំនៅតែតស៊ូជំនះព្រមលិខិតបានរហូតដល់ថ្ងៃនេះព្រោះខ្ញុំតែងតែជឿជាក់លើអំពើល្អដែលខ្ញុំបានសាងខ្ញុំសង្ឃឹមថាមនុស្សដែលខ្ញុំនឹងផ្ញើវាសនាពាក់កណ្ដាលជីវិតឲ្យគាត់នោះនឹងយល់ច្បាស់ពីភាពជឿចាស់ដែលខ្ញុំធ្លាប់ជួបកន្លងមកបន្តនៃភាពជឿជាក់ខណៈកូនកំឡោះដែលត្រូវបានគេស្គាល់ច្បាស់ថាជានីកៃដោខ្ញុំប្រាប់ដោយភាពទំនុកចិត្តផ្ញើប្រានរួមគ្នាទីថាខ្ញុំគិតថាគាត់នឹងចេះអាណិតស្រឡាញ់យកយល់ឲ្យតម្លៃអត់ឱនអធិស្ឋាននិងជាមនុស្សទទួលខុសត្រូវខ្ពស់ជាមនុស្សដែលរឹងមាំដើម្បីជាក្តីសង្ឃឹមឲ្យខ្ញុំនិងកូនអរគុណម៉ាក់ក្មេកនិងបងប្អូនប្រថ្លៃដែលស្រឡាញ់និងឲ្យតម្លៃខ្ញុំសូមឲ្យគ្រួសារមួយនេះស្ថិតស្ថេររហូតទៅថ្ងៃដែលរងចាំចាអញ្ចឹងធៀបការពណ៌ក្រហមឆ្អិនឆ្អៅចារបស់អ្នកនាងខ្ញុំនិងលោកកៃដោចាអញ្ចឹងមិនទាន់ច្បាស់ទេថាថ្ងៃណាដោយសារតែមើលទៅតាមសម្បត្តិនេះគឺថាថ្ងៃទីគឺថាគាត់រៀងអាចកំបាំងបន្តិចចាសម្បត្តិសិនណាចាដឹងតែខែសីហា2019ចាអញ្ចឹងឥឡូវនេះដែរសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតដែលតកតងទៅនឹងតារា Facebook របស់យើងចាលោកអ្នកស្គាល់ហើយគឺអ្នកនាងចំច័ន្ទចាចឹងដាក់ចំណងជើងថាចាប៉ុន្មានថ្ងៃសោះសង្សារចោមច័ន្ទគឺចាយអស់កន្លះលានដុល្លារដើម្បីផ្គប់ចិត្តនាងចាចឹងគឺខកគាត់តលែងឌូបៃជាមួយគ្នានឹងចាអ្នកនាងចោមច័ន្ទដែលស្គាល់ថាជាបងស្រីបង្កើតរបស់តារាវ័យក្មេងរូបស្រស់សាច់សក់ខ្ចីនៃនីខ្វាន់ក្រោយសម្ញាញគូស្នេហ៍ជាជនបរទេសរូបសង្ហាពស់ស្រឡះហាក់មានជីវិតហៃសូរស់មានសុភមង្គលខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃទន្ទឹងនឹងជីវិតដែលកំពុងមានសុភមង្គលនេះដែរអ្នកនាងចោមច័ន្ទកំពុងខ្លាចជាប្រនាងរស់នៅលើកំណោមមាសប្រាក់របស់ប្រាសប្រាសថ្លៃហើយឃើញហើយស្រីៗគឺលួចច្រណែនតែម្ដងជាមួយគ្នានោះដែរតារាសម្ដែងសិចស៊ីដេនីខ្វាន់រូបនេះចាបងស្រីរបស់ដេនីខ្វាន់រូបនេះក៏ទើបតែបង្ហាញឡើងចាបងអវុធមហាជនថាសូមមេត្តាឈប់ទិញរបស់ថ្លៃថ្លៃឲ្យខ្ញុំពីសប្តាហ៍គិតតែដល់ទិញរហូតខ្ញុំកាន់មិនអស់ទេកាបូបដៃទាំងនេះខ្ញុំដឹងថាទីនេះគឺគ្មានរបស់ខ្លាំងខ្លាយគឺស៊ីងតែម្ដងបើនៅតែមិនឈប់ទិញទៀតទេខ្ញុំនឹងទិញចាគីឡូបន្ថែមទៀតចានេះគឺជាពាក្យដែលគាត់បានបង្ហោះណាចាបើសិនជាមិនឈប់ទិញទៀតទេខ្ញុំនឹងទិញគីឡូបន្ថែមទៀតលឺនៅលឺនៅចាបើឲ្យឡើងគីឡូថែមទៀតណាចាពីសំណេរដដែលចាស់ថ្លែងឡើងបង្អួតមហាជនទីថានិយាយស៊ីនខ្លាំងប្រើតែម្ដងម្ដងលក់មួយទឹកមួយទឹកខ្ទេចខ្ទីអស់រងចាំទិញនៅហ្វេនចាខប់ខប់បានសង្សារអ្នកចិត្តល្អអញ្ចឹងដែរចាយឲ្យក្រទាំងអស់គ្នាម្ដងមើលឲ្យដឹងចិត្តឌូបៃអារ៉ាប់កំពូលចាយលុយកន្លះលានដុល្លារតែមួយបបិចភ្នែកជាមួយនឹង brand LV និងជារបស់ជាច្រើនទៀតចារបស់ brand ជាច្រើនទៀតចាជូនថាគាត់មិនតន់ត្រឡប់មកពីឌូបៃវិញនោះទេចាគឺកំពុងតែនៅលេងនៅនឹងចាហើយនឹងប្រើប្រាស់ជីវិតបែបថាសុបាយហើយសូលជាមួយនឹងរបស់ brand brand ណាចាចាអញ្ចឹងឥឡូវនេះដែរចានេះគឺជារូបថតក៏ដូចជាពាក្យដែលគាត់បានបង្ហោះណាចាអញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងរឿងរ៉ាវព័ត៌មានសិល្បៈដែលខ្ញុំបានជម្រាបជូនទៅដល់អស់លោកអ្នកចាជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណចំពោះការតាមដានស្ដាប់និងទស្សនា